នៅល្ងាចថ្ងៃទី13ធ្នូម៉ោងនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងអាដាមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងបានរៀបចំពិធីទទួលទានអាហារការងារដ៏ខ្ពង់ខ្ពស់បំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពិធីទទួលទានអាហារពេលល្ងាចដែលរៀបចំឡើងនៅវិមានអេលីសេក្នុងទីក្រុងប៉ារីសសាធារណរដ្ឋបារាំងសម្ដេចតេជោរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានការធ្វើគិរិយាកិច្ចថ្នាក់ខ្ពស់បំផុតពីអាដាមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនៅក្នុងបណ្ដាញសង្គមផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះជាផ្លូវការថាដៃគូសន្ទនាដ៏ស្និទ្ធស្នាលស្មោះត្រង់និងជឿទុកចិត្តគ្នាដើម្បីពង្រីកមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋបារាំងសូមអរគុណអេម៉ានូអែលដែលបានផ្ដល់នូវការស្រឡាញ់រាប់អាននៅក្នុងពិធីទទួលជាផ្លូវការនៅវិមានអេលីសេអាដាមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននិយាយទៅកាន់អ្នកសារព័ត៌មានមុនពេលអញ្ជើញចូលរួមពិធីទទួលទានអាហារការងារក្នុងខ្លឹមសារដូចតទៅ Premier ministre, je disais que j'étais ravi de vous accueillir à Paris pour cette visite de travail au moment où le Cambodge préside l'Association des pays d'Asie du Sud-Est, l'ASEAN, qui célébrera demain à Bruxelles le 45e anniversaire de ses relations avec l'Union européenne lors d'un sommet commémoratif. Et malgré la distance qui sépare nos deux pays, le fil d'une histoire commune s'est noué. Et elle est liée à l'histoire personnelle de dizaines de milliers de femmes et d'hommes en France dont les parents ou grands-parents sont venus dans notre pays. À la passion pour la langue française qui a gardé toute sa place dans votre pays, véritable bastion de la francophonie en Asie, ainsi qu'à un engagement commun en faveur du patrimoine qui se poursuit notamment sur le site emblématique d'Angkor. Fort de ce lien étroit, nos deux pays se sont retrouvés pour porter un discours de paix. En 1966, c'est à Phnom Penh que le général de Gaulle prend la parole pour appeler les États-Unis à ne pas étendre le conflit dans ce qu'on appelait à l'époque la péninsule indochinoise. Et en 1991, vous le rappeliez d'ailleurs ce matin lors de la conférence que nous tenions en solidarité au peuple ukrainien, c'est à Paris que sont signés les accords qui apportent une solution politique à la guerre civile, garantissent la souveraineté et l'intégrité territoriale du Cambodge et donnent le cadre de la reconstruction. Et aujourd'hui, 13 décembre 2022, au moment où la guerre fait rage sur le continent européen, vous avez fait le choix de venir à Paris pour participer à une conférence de soutien au peuple ukrainien dans la continuité des positions courageuses prises aux Nations Unies pour condamner l'agression russe et pour défendre la paix et une solution de paix avec constance. Je tiens à vous en remercier très solennellement. Notre rencontre sera enfin l'occasion d'aborder de nouveaux champs de coopération dans le cadre de la stratégie Indo-Pacifique que nous portons à titre national et conforme à la stratégie de l'ASEAN. Dans les secteurs de l'eau, des transports, de l'énergie, du tourisme, la France continuera de contribuer au développement du Cambodge. Et dans la continuité de notre action commune en faveur de l'abolition de la peine de mort et de la lutte contre l'impunité, nous discuterons également d'un éventuel appui de la France dans le but d'accompagner un processus démocratique, libre et transparent dans les prochaines échéances électorales. Je serais incomplet sans saluer l'ambition du Cambodge en matière de climat, avec l'objectif de neutralité carbone d'ici 2050, ce qui est un exemple remarquable de la capacité d'un pays à gérer un développement rapide tout en menant une transition énergétique ambitieuse. Dans la perspective du One Forest Summit, nous évoquerons entre autres la question centrale des forêts et des actions communes que nous pourrons entreprendre. Voilà, Monsieur le Premier ministre, quelques-uns des défis communs que vous souhaitez évoquer et pour vous redire le plaisir que nous avons avec la ministre et les équipes de vous recevoir avec votre délégation et conscient de l'importance des défis qui sont devant nous, vous remercier d'avoir fait le détour par Paris
pour vous souvenir de ces amitiés dures et surtout pour nous permettre de bâtir des réponses utiles dans le contexte que nous connaissons. Merci, M. le Premier ministre. អារម្មណ៍ជាបតីជាពិតជាមានការអរគុណចំពោះអារម្មណ៍ជាបតីដែលបានអញ្ជើញខ្ញុំមកកាន់ EDC ហើយទទួលទៅដោយសង្កត់កិច្ចដ៏ល្អខ្ញុំពិតជាអរគុណជាមួយនឹងពាក្យពេចន៍ដ៏ល្អដែលអារម្មណ៍បានលើកអមមិញដែលឆ្លុះបញ្ចាំងអំពីសន្តិភាពរវាងប្រជាជនទាំងពីរក៏ដូចជាទំនាក់ទំនងដែលអារម្មណ៍បានផ្ដល់មកចំពោះខ្ញុំកម្ពុជានិងបារាំងពិតជាមានអតីតកាលទំនាក់ទំនងដ៏យូរលង់ហើយបារាំងក៏បានជួយចំពោះកម្ពុជាដោយដែលខ្ញុំបានលើកឡើងពុកមិញបារាំងបានជួយយើងសម្រាប់សន្តិភាពសម្រាប់ប្រទេសយើងនិងការអភិវឌ្ឍប្រទេសយើងមិនអាចកាត់ផ្តាច់ការរីកចម្រើនរបស់កម្ពុជាមិនអាចកាត់ផ្តាច់ចេញពីការជួយឧបត្ថម្ភទាំងឡាយរបស់បារាំងបានទេហើយខាងនោះយើងទទួលស្គាល់ថាប្រទេសរបស់យើងគឺជាសមាជិក Francophone ហើយគឺអ្នកសិទ្ធតែអ្នកនិយាយភាសាបារាំងមកទីនេះយើងក៏មាននិស្សិតច្រើនហើយកំពុងរស់នៅទីនេះក៏ដូចជាប្រជាជនរបស់យើងច្រើននៅទីនេះហើយយើងអរគុណចំពោះបារាំងដែលបានទទួលជនជាតិកម្ពុជាដែលរត់ភៀសខ្លួនចេញពីប្រទេសដែលមានសង្គ្រាមនិងរបបបល្ល័ង្កពូជសាសន៍ហើយដែលបានមករស់នៅក្នុងប្រទេសបារាំងដោយសុខស្រួលយើងពិតជាមានមោទនភាពជាមួយនឹងកិច្ចការដែលមានការអភិវឌ្ឍក្នុងទំនាក់ទំនងរវាងប្រទេសទាំងពីរដែលខ្ញុំសូមយកឱកាសនេះថ្លែងនៅការអរគុណជាមួយនឹងទំនាក់ទំនងដែលយើងបានធ្វើជាមួយគ្នាមានរឿងមួយដែលខ្ញុំគួរតែនិយាយប្រាប់សម្រាប់អ្នកទាំងអស់គ្នានៅទីនេះតែកឹងជាមួយនឹងការរកឃើញថ្មីដែលជាការគួរជាបាលសម្រាប់ខ្ញុំតែ3ថ្ងៃប៉ុណ្ណោះខ្ញុំទៅខ្ញុំមកដល់មកកាន់ទីក្រុងប៉ារីសនោះនៅត្រង់ថាមានគ្រឿងគេហៅថាសេនាចារឹកមួយដែលបានសាងសង់នៅក្នុងឆ្នាំ1925គិតមកដល់ពេលនេះគឺមានរយៈពេល96ឆ្នាំប៉ុន្តែត្រូវបានខ្មែរក្រហមគឺវាយប្រហារចោលដាក់វាកន្តិចចោលនៅឆ្នាំ1977រដ្ឋឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងដែនដីនគររាជការរបស់យើងខ្ញុំបានសូមការអនុញ្ញាតខ្ញុំក៏បានយកព្រមនឹងចែកទៅហើយយើងនឹងកសាងនៅរូបសំណាកនេះឡើងវិញដែលជានិមិត្តរូបនៃការសាមគ្គីរបស់នឹងកម្ពុជាហើយក៏ដាក់នៅកាន់ទួលមកតាមទូបារាំងតែមកតែខ្ញុំគិតថាថ្ងៃនោះប្រធានរដ្ឋាភិបាលនឹងបន្តជាមួយនឹងគម្រោងក្នុងប្រចាំពលនេះបន្តិចទៀតខ្ញុំនឹងបង្ហាញរូបភាពដើម្បីជួយដល់ប្រទេសនេះខ្ញុំពិតជាមានការរំភើបដល់គិតថាឆ្នាំក្រោយនេះជាគូលើកទី70នៃថ្ងៃទំនាក់ទំនងនៃថ្ងៃឯករាជ្យរបស់កម្ពុជាហើយយើងក៏អាចនិយាយភាសានេះថាតើយើងយកកំណត់ថ្ងៃណាជាថ្ងៃដាក់ទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរព្រោះនៅក្នុងប្រវត្តិខ្លះថាបារាំងដាក់ស្ថានទូតនៅកម្ពុជានៅឆ្នាំ1952ក្នុងពេលកម្ពុជាបានឯករាជ្យពីបារាំងនៅឆ្នាំ1953ឆ្នាំ52ដាក់ស្ថានទូតឆ្នាំ53បានឯករាជ្យយើងគួរតែពិភាក្សាគ្នានៅពេលវេលាទីផងដែរមានប្រធានបទច្រើនហើយខ្ញុំសូមអរគុណជាមួយនឹងការចូលរួមជាប្រធានទាំងឡាយក្នុងក្របខ័ណ្ឌអាស៊ាននិងអឺរ៉ុបហើយខ្ញុំអរគុណជាមួយនឹងការអញ្ជើញរបស់អាណាអង់គ្លេសបានខែទៅដល់ការក្នុងរឿងសាមគ្គីភាពជាមួយប្រទេសទីក្រុងដែលត្រូវបានធ្វើក្នុងនេះហើយជាការកោតសរសើរជាមួយនឹងការលើកទឹកចិត្តដែលអាណាបានធ្វើចំពោះប្រជាជនពីការតាមរយៈនៃសន្និសីទសាមគ្គីភាពជាមួយទីក្រុងនៅក្នុងពេលនេះហើយយើងបន្តយើងអាចនិយាយអស់ទីតែខ្ញុំសូមនិយាយរឿងមួយដែលជាពីដំណាងគឺខ្ញុំសូមកោតសរសើរ
នឹងអបអរសាទរដែលមកដល់ពេលនេះបារាំងបានជួលមកដល់វគ្គប្រៃប្រត់វគ្គពាក់កណ្ដាលប្រៃប្រត់ហើយសង្ឃឹមថាបារាំងនឹងលើកពៀននៅក្នុងការនេះព្រោះនៅទីក្រុងភ្នំពេញគេបានយកនៅការតែឆ្លើយតបរបស់ខ្ញុំតាម Facebook តែមានអ្នកដែលសួរមកខ្ញុំថាតើអ្នកណាលើកពៀនទៅណាលើកពៀននៅឆ្នាំនេះខ្ញុំបានឆ្លើយប្រាប់ទៅវិញថាបើល្មូលប៉ុន្តែបើតាមការពិនិត្យរបស់ខ្ញុំបារាំងមានឱកាសច្រើនប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាបានផ្សាយហើយខ្ញុំសង្ឃឹមថាបារាំងនឹងលើកពៀននៅឆ្នាំនេះតាមរយៈបញ្ហាដែលបានមកទៅទស្សនកិច្ចតទស្សនាតនៅថ្ងៃថៃជូនពរឲ្យបារាំងមានជោគជ័យសូមអរគុណ Merci, Monsieur le Premier ministre, merci pour cette permission. Merci beaucoup. Merci beaucoup.បន្ទាប់មកនៅរាត្រីថ្ងៃដដែលនោះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញធ្វើដំណើរចាក់ចែងពីអាកាសយានដ្ឋានអន្តរជាតិ Paris Charles de Gaulle ទីក្រុងប៉ារីសសាធារណរដ្ឋបារាំងក្នុងដំណើរទៅកាន់ទីក្រុង Brussels ប្រទេស Belgium ជាទីដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញទៅដល់អាកាសយានដ្ឋានអន្តរជាតិ Brussels ប្រកបដោយសុវត្ថិភាពនារាត្រីថ្ងៃដដែលនោះក្រោមវត្តមាននៃការអញ្ជើញធ្វើកិច្ចកិច្ចយ៉ាងស្និទ្ធស្នាលបំផុតពីអិសរាជជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេស Belgium ជាច្រើនរូប